បាទសូមគោរពតាមអង្គតីសូមគោរពពីតំបន់វ៉ាសាក្រុមទីកន្លែងរបស់យើងខ្ញុំគាត់សំខាន់ណាស់ទៅពីគុណសម្បត្តិរបស់សម្បត្តិ